stress effect ទៅលើស្មាតចរាចរណ៍ព្រមទាំងសិទ្ធិសេរីភាពតាមកិច្ចសិទ្ធិនយោបាយដូច្នេះអាត្មាសូម stress effect focus ទៅលើ stress effect របស់ខ្លួនទៅលើតាមឡងទីសូម focus ទៅលើអង្គើអនិច្ចានកោអង្គើអនិច្ចានកោដូចដែលអស់គ្នាបានដឹងហើយវិចារយល់ទេបាទតែយើងយល់បាទអង្គើអនិច្ចានកោនេះគឺតាក់ទើសនឹងបើឲ្យពិនិត្យលើយុវន័យគឺពាក់ព័ន្ធទៅនឹងសកម្មភាពណាដែលប៉ះពាល់ទៅលើផលប្រយោជន៍ឬក៏សិទ្ធិរបស់អ្នកដទៃដល់ចេតនាឬដល់អចេតនាអ្នកប្រព្រឹត្តនោះត្រូវសងការខូចអង្គើអនុសាសនកូនការសងការខូចខាត់បែងចែកជាទី2ទី1ការសងដោយចេតនាដែលមានលំហុកនឹងអង្គើអនុសាសនកូនទៅហើយទី2ការទួដោយគ្មានលំហុកអានោះស្មានដូចនេះគឺជាអង្គើអនុសាសនកូនពិសេសអញ្ចឹងអាត្មាសំយោគបន្តិចទេអរគុណច្បាស់មកដល់ experience អំពើឆានកោតទៅឧទាហរណ៍បញ្ហាតាក់ទងទៅនឹងដោយអចេតនាគ្រប់ពិធរអ្នកគ្រូក៏បានបញ្ចូលក្នុងដាក់ទីដាក់ដល់ការទឹកអ្នកបម្រើយើងទឹកទៅឲ្យស្គៀវដាក់មកចំពោះជើងចំពោះជើងទៅជែកអាទឹកហ្នឹងទៅចំមុខគាត់អលៀកមុខមកជា D88 នេះអញ្ចឹងតាមគ្នានេះមែនមែនគាត់នឹងស្ដីយូរគាត់នឹងស្ដីយូរនឹងបកតែគាត់បកតាមមនុស្សសាច់ឯងសាច់ឯងអីបាទពីដៅពីដៅបានខកទៅអូមកដែរមានតែសាច់ឯងប៉ុន្តែគួរចាក់ទងទៅនឹងគេហៅថាអាកម្មគួរព្រោះឲ្យគេយ៉ាងណែនាំទៅចិត្តអញ្ចឹងត្រូវសងជំនួយទៅចិត្តទូមានដល់ចេតនាដៃអាចេតនាដៃអអង្គរឆានកោពិសេសនេះមានព្រឹងលីដើម្បីចង់ដល់តាមទីយើងអង្គរឆានកោពិសេសគឺគេហៅតាក់ទងទៅនឹងបញ្ហាការរបស់ counter របស់នយោចិត្តនយោចិត្តនយោជក់ហើយនឹងតាមច្បាប់ប៉ុន្តែការបែងចែកអង្គរបានចាំកូនបែកចេញពី3ទៀតនឹងមួយការទូកអត់ទៅខ្លួនឯងនិយាយការទូកទៅរបស់អ្នកតៃបីការទូកទៅរបស់ចេះទៅលើបាក់សັບរបស់ហ្នឹងបាក់ហូបចេះសុខទៅរបស់អ្នកតៃឧទាហរណ៍កំពុងធ្វើស៊ីម៉ងធ្វើអាគារស្អីទៅលោកកូនចៅរបស់ខ្លួនណាសំទុះមកធ្វើស៊ីម៉ងគាត់កសាងអាគារជាប្រាក់ដៃមួយប្រពន្ធប៉ុណ្ណាត្រាក់ទូកតែអរតែមនុស្សងងមកបងមកបាក់តែជឿនេះតោះមកទៅអញ្ចឹងអ្នកសងការពើខាតគឺនយោជន៍នេះគឺជាអង្គការអនុចានកូនពិសេសតនេះគ្រូមើលថាបងមិនភ័យមកហុកហើយអូខេអញ្ចឹងមកបាយចែកតែប៉ុណ្្នឹងចែកបបផ្សោតតែប៉ុណ្្នឹងទេព្រោះអត់មានលេខឆានគឺសពេលដល់អ្នកដទៃទៀតអញ្ចឹងអរគុណអរគុណ